អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរូបចាស់មែនតែមានន័យលោកជំទាវស្រីតូចចំណានចង់ខ្សែស្បែកជើងជូនស្វាមីមិនខ្វល់ភ្នែកមហាជនថ្មីៗនេះមានការផ្ទុះភាពភ្ញាក់ផ្អើលពេញបណ្ដាញសង្គមអំពីលោកជំទាវស្រីតូចចំណាន ដែលត្រូវបានប្រិមិត្តរាល់គ្នាក៏សរសើរមិនដាច់ពីមាត់ពីចរិតថ្លៃថ្នូរគួរជាទីគោរពពីសំណាក់អ្នកផងទាំងឡាយជាពិសេសស្ដាយតបតែងខ្លួនលោកជំទាវពិតជាសាមញ្ញសាមញ្ញតែមើលទៅលេចធ្លោទាក់ភ្នែកមហាជនរាល់គ្នាតែម្ដងយ៉ាងណាមិញលោកជំទាវស្រីតូចចំណានក៏បានធ្វើឲ្យប្រិមិត្តទាំងឡាយចាំតាមដានពីជីវិតប្រចាំថ្ងៃដ៏មានសេចក្ដីសង្ឃ ព្រមទាំងជីវិតគ្រួសារជាមួយអ្នកអង្គញាកិត្តមេងតែងតែមើលថែនិងផ្ដល់ភាពកក់ក្ដៅចំពោះគ្នាគ្រប់ពេលអ្វីដែលកាន់តែពិសេសមុននេះបន្តិចឃើញមានFan ក្នុងបណ្ដាញសង្គមFacebookបានแชร์រូបភាពចាក់ដតមួយសន្លឹករវាងលោកជំទាវស្រីតូចចំណាននិងស្វាមីអ្នកអង្គញាកិត្តមេងតាំងពីចុងឆ្នាំ 2015 មកម្ល៉េះដែលនេះគឺជាការសាររូបភាពចាស់របស់គាត់ ដែលធ្វើឲ្យប្រិមិត្តមិនសរសើរមិនបានក្នុងនោះដែររូបភាពមួយសន្លឹកនោះពិតជាបង្កប់សកម្មភាពជ្រាលជ្រៅខ្លាំងណាស់ដោយនាពេលនោះលោកជំទាវស្រីតូចចំណានបានអង្គុយចងខ្សែស្បែកជើងជូនស្វាមីនៅមុខមហាជនរាល់គ្នាក្នុងកម្មវិធីនៅថ្ងៃពិធីសម្ពោធបុគ្គលសាងសង់សន្តិការកែប្រាំនៅកោះរងខេត្តព្រះសីហនុដោយមិនខ្វល់ពីក្រសែភ្នែកអ្នកដទី មើលមកបែបណានឹងឈ្មោះជាជំទាវនោះឡើយបន្ទាប់ពីឃើញរូបភាពចាក់ដតមួយសន្លឹកនោះភ្លាមធ្វើឲ្យប្រិមិត្តក្នុងបណ្ដាញសង្គមរំជួលចិត្តសរសើរពីស្នេហាដ៏ស្មោះសររវាងលោកជំទាវនិងអ្នកអង្គញាគ្រប់គ្នាថែមទាំងមានអ្នកចូលបញ្ចេញមតិសរសើរពីលោកជំទាវស្រីតូចចំណានដែលចេះមើលថែស្វាមីគ្រប់ជំហានបែបនេះ ចារូបភាពនេះគឺមិនមែនជារូបភាពថ្មីថ្មីនេះទេបងប្អូនគឺតាំងពីចុងឆ្នាំ2015មកម្ល៉េះប៉ុន្តែដោយសារតែសកម្មភាពនេះធ្វើអមហាជនជាច្រើនបានសេះសាររើឡើងវិញដែលឃើញហើយមិនសរសើរមិនបានមិនត្រឹមតែស្រស់ស្អាតសាកសមជាជំទាវនោះទេថែមទាំងចេះមើលថែស្វាមីគ្រប់ជំហានទៀន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា